រឿងរ៉ាវចំណាយ8យ៉ាងដែលមនុស្សភាគច្រើនមិនដែលបានដឹងទាក់ទងជាមួយនឹងប្រទេសប៉ាគីស្ថានដោយសារតែពិភពលោកកំពុងតែមានការចាប់អារម្មណ៍ខ្លាំងជាមួយនឹងប្រទេសឥណ្ឌានិងប្រទេសប៉ាគីស្ថានដែលកំពុងតែមានជម្លោះជាមួយគ្នាយ៉ាងណាក៏ដោយជម្លោះនេះហាក់ដូចជាមានភាពធូរស្រាលទៅហើយនៅក្នុងវីដេអូនេះយើងសូមនិយាយអំពីប្រទេសប៉ាគីស្ថានដោយលើកយកនៅរឿងរ៉ាវចំណាយដែលមនុស្សភាគច្រើនមិនដែលបានដឹងទេអំពីប្រទេសមួយនេះចំនួន8ចំណុចប៉ាគីស្ថានដើមឡើយគឺជាផ្នែកមួយនៃទឹកដីរបស់ឥណ្ឌាបានចុះកំណើតឡើងនៅក្នុងឆ្នាំ1947បច្ចុប្បន្ននេះមានប្រជាជនជាង248លាននាក់មានរដ្ឋធានីឈ្មោះថាអ៊ីស្លាមាបាតប្រទេសមួយនេះមានរឿងចំណាយជាច្រើនណាស់ដែលស្ដាប់ទៅស្ទើរតែមិនគួរជឿសូមអញ្ជើញលោកអ្នកទស្សនាជាបន្តថាតើរឿងចំណាយរបស់ប៉ាគីស្ថានចំនួន8យ៉ាងនោះមានអ្វីខ្លះទិញទំនិញស្រួលជាងមុនចំណេញជាងមុនត្រូវតែទិញជាមួយនឹង K-Store App by BizAdvisor ទី1អំពីឈ្មោះប្រទេសប៉ាគីស្ថានហេតុអ្វីបានជាគ្រាន់តែឈ្មោះប្រទេសប៉ាគីស្ថានក៏មានរឿងចម្លែកដែរជាធម្មតាស្ថានប្រែថាទឹកដីឬក៏ប្រទេសតួយ៉ាងដូចជាកាសាស្ថានមានន័យថាជាទឹកដីឬក៏ជាប្រទេសរបស់ជនជាតិកាសាយោងទៅតាមន័យនេះប៉ាគីស្ថានគឺសំដៅទៅលើទឹកដីឬក៏ជាប្រទេសរបស់ជនជាតិផាកក៏ប៉ុន្តែតើនរណាគឺជាជនជាតិផាកគ្មានទេជនជាតិផាកឈ្មោះរបស់ប្រទេសប៉ាគីស្ថានគឺជាពាក្យកាន់តែប៉ុណ្ណោះដែលគេសំដៅទៅលើឈ្មោះរបស់ជនជាតិដើមភាគតិចជាច្រើនដែលរស់នៅលើទឹកដីមួយនេះប៉ាគីស្ថានគឺជាឈ្មោះដែលបានមកពីឈ្មោះរបស់ជនជាតិដើមដែលមានដូចជាប៉ុនចាបអាហ្វហ្គានីសកាស្មៀរស៊ីងហើយនៅចុងក្រោយនោះគឺជនជាតិបាឡូជីស្តានដែលបច្ចុប្បន្ននេះបាឡូជីស្តានគឺជាខេត្តមួយរបស់ប៉ាគីស្ថានហើយសម្បូរទៅដោយជនជាតិបាឡូជីស្តានរស់នៅទី2ប៉ាគីស្ថានគឺជាប្រទេសដែលមានអ្នកកាន់សាសនាឥស្លាមភាគច្រើនដំបូងគេដែលមាននាយករដ្ឋមន្ត្រីគឺជាមនុស្សស្រីនៅក្នុងឆ្នាំ1988លោកស្រី Benazir Bhutto បានចាប់ឆ្នោតក្លាយជានាយករដ្ឋមន្ត្រីរបស់ប្រទេសប៉ាគីស្ថានលោកស្រីបានកាន់តំណែងនេះដល់ឆ្នាំ1990ក្រោយមកលោកស្រីក៏បានទទួលតំណែងនេះម្ដងទៀតចន្លោះឆ្នាំ1993ទៅដល់ឆ្នាំ1996ប្រជាប្រិយភាពដែលនាំឲ្យលោកស្រីចាប់ឆ្នោតធ្វើជានាយករដ្ឋមន្ត្រីរបស់ប្រទេសប៉ាគីស្ថានដល់ទៅ2លើកនោះគឺមរតកនយោបាយរបស់គ្រួសារដែលលោកស្រីទទួលបានឪពុករបស់លោកស្រីគឺជាប្រធានាធិបតីនិងជានាយករដ្ឋមន្ត្រីរបស់ប៉ាគីស្ថានបន្ថែមលើនេះប្តីរបស់លោកស្រីក៏ជាប្រធានាធិបតីរបស់ប្រទេសប៉ាគីស្ថានផងដែរយ៉ាងណាក៏ដោយលោកស្រី Benazir Bhutto ត្រូវបានគេធ្វើឃាតនៅក្នុងឆ្នាំ2007កត្តាមួយដែលគេចាត់ទុកថារឿងនេះគឺជារឿងចម្លែកមួយសម្រាប់ប៉ាគីស្ថាននោះដោយសារតែគេកម្រឃើញមានប្រទេសកាន់សាសនាឥស្លាមណាដែលអនុញ្ញាតឲ្យមនុស្សស្រីក្លាយទៅជាមេដឹកនាំខ្លាំងណាស់ទី3 70% នៃបាល់ទាត់នៅក្នុងពិភពលោកត្រូវបានបង្កើតឡើងនៅក្នុងទីក្រុងមួយរបស់ប្រទេសប៉ាគីស្ថានតើនេះមិនមែនជារឿងចម្លែកទេឬដែលស្ថាប័នធំពាក់ព័ន្ធជាមួយនឹងកីឡាបាល់ទាត់រើសយកប្រទេសប៉ាគីស្ថានសម្រាប់ការផលិតបាល់មែនហើយទីក្រុងរបស់ប៉ាគីស្ថានដែលមានគេឈ្មោះល្បីបំផុតនៅក្នុងការផលិតបាល់ទាត់នោះគឺទីក្រុងសៀហ្គាតនៅក្នុងទីក្រុងនេះមានមនុស្សរស់នៅបច្ចុប្បន្នប្រហែលជា1.6 លាននាក់ហើយភាគច្រើននោះគឺជាជនជាតិប៉ុនចាបគ្រាន់តែរោងចក្រសម្រាប់ផលិតបាល់ទាត់នៅក្នុងទីក្រុងមួយនេះមានរហូតដល់ទៅជាង100រោងចក្រឯណោះប្រទេសប៉ាគីស្ថានទទួលបានចំណូលច្រើនណាស់ពីការនាំចេញត្រឹមតែផលិតផលនៅក្នុងទីក្រុងមួយនេះនៅក្នុងមួយឆ្នាំទីក្រុងសៀហ្គាតបាននាំចេញគឺជាទឹកប្រាក់នោះប្រហែលជា $2.5 លានអាមេរិកឬក៏ស្មើនឹង 10% នៃសេដ្ឋកិច្ចទាំងមូលរបស់ប្រទេសនៅក្នុងប្រទេសប៉ាគីស្ថានមានតែទីក្រុងមួយនេះតែប៉ុណ្ណោះដែលកាន់កាប់ផ្ដាច់មុខទៅលើក្រុមហ៊ុនអាកាសចរណ៍ហើយនិងប្រលានយន្តហោះដូច្នេះហើយបានជាទីក្រុងមួយនេះទទួលបានចំណូលច្រើនជាងក្រុងដទៃទៀតទាក់ទងជាមួយនឹងការផលិតបាល់ទាត់វិញព្រឹត្តិការណ៍ FIFA World Cup ឆ្នាំ2014 2018 និង 2022 FIFA សុទ្ធតែរើសយកបាល់ទាត់ដែលផលិតឡើងនៅក្នុងទីក្រុងសៀហ្គាតទី4មេរោគកុំព្យូទ័រដំបូងគេលើពិភពលោកត្រូវបានបង្កើតឡើងនៅក្នុងប្រទេសប៉ាគីស្ថាននេះគឺជារឿងចម្លែកមួយទៀតប៉ាគីស្ថានមិនសូវល្បីថាជាប្រទេសដែលមានបច្ចេកវិទ្យាជឿនលឿនណាស់ទេក៏ប៉ុន្តែមេរោគកុំព្យូទ័រដំបូងគេនៅក្នុងពិភពលោកត្រូវបានបង្កើតឡើងដោយជនជាតិប៉ាគីស្ថានដែលជាបងប្អូនប្រុសចំនួន2នាក់
មេរោគដំបូងដែលបងប្អូនទាំងពីរនាក់នេះបានបង្កើតនិងត្រូវបានគេរកឃើញនោះគឺនៅក្នុងឆ្នាំ1986នៅកាលនោះបងប្អូនទាំងពីរនាក់នេះរស់នៅក្នុងទឹកដីប្រទេសប៉ាគីស្ថានម្នាក់មានឈ្មោះថា Basit Farouk Alvi និងម្នាក់ទៀតមានឈ្មោះថា Amjad Barouk Alvi ហើយមេរោគដែលពួកគេបានបង្កើតនេះត្រូវបានគេឲ្យឈ្មោះថាមេរោគខួរក្បាលឬក៏ brain virus មេរោគនេះអុកឡុកខ្លាំងនៅក្នុងកុំព្យូទ័ររបស់ក្រុមហ៊ុន IBM នៅពេលនោះក្រុមហ៊ុន IBM បានដាក់គោលដៅខ្លាំងបំផុតនៅក្នុងការតាមកម្ចាត់មេរោគ brain virus របស់បងប្អូនជនជាតិប៉ាគីស្ថាននេះចេញពីមេរោគ brain virus នេះហើយដែលអ្នក IT មួយចំនួនទៀតបានបង្កើតវាទៅជាមេរោគច្រើនប្រភេទហើយមានមេរោគមួយចំនួននោះនៅតែបន្តវាយប្រហារទៅលើកុំព្យូទ័រមកទល់នឹងពេលបច្ចុប្បន្នទី5ប្រទេសប៉ាគីស្ថានមានទូ ATM មានផ្លូវធ្វើដំណើរនិងមានច្រកឆ្លងព្រំដែនដែលមានរយៈកម្ពស់ខ្ពស់ជាងគេបំផុតនៅក្នុងពិភពលោកនៅក្នុងឆ្នាំ2016ធនាគារជាតិរបស់ប្រទេសប៉ាគីស្ថានបានដាក់ទូ ATM មួយនៅក្នុងតំបន់ Khunjerab ដែលជាព្រំដែនឆ្លងកាត់រវាងប្រទេសប៉ាគីស្ថានហើយនិងប្រទេសចិនទូ ATM នេះមានរយៈកម្ពស់ពីលើនីវ៉ូទឹកសមុទ្រ 4693 ម៉ែត្រធ្វើឲ្យវាคล้ายទៅជាទូ ATM ដែលស្ថិតនៅទីខ្ពស់បំផុតនៅក្នុងពិភពលោកនៅមិនទាន់អស់ទេច្រកព្រំដែនរវាងប៉ាគីស្ថាននិងចិនក្នុងតំបន់ Khunjerab ក៏មានរយៈកម្ពស់ខ្ពស់ដូចជាទូ ATM ដែរគឺ 4693 ម៉ែត្រដែលធ្វើឲ្យច្រកព្រំដែននេះคล้ายទៅជាច្រកព្រំដែនដែលស្ថិតនៅទីខ្ពស់ជាងគេបំផុតផងដែរនៅលើពិភពលោកបន្ថែមពីលើច្រកព្រំដែននេះនៅមានផ្លូវ highway មួយទៀតដែលមានឈ្មោះថា Karakoram Highway គឺជាផ្លូវដែលខ្ពស់ជាងគេបំផុតមួយនៅក្នុងពិភពលោកហើយមានទីតាំងនៅក្នុងទឹកដីរបស់ប៉ាគីស្ថានផ្លូវនេះគឺជាខ្សែតភ្ជាប់ប្រទេសប៉ាគីស្ថាននិងប្រទេសចិនត្រូវបានគេកសាងឡើងកាលពីឆ្នាំ1966និងមានចម្ងាយ 1300 គីឡូម៉ែត្រទី6ប្រទេសប៉ាគីស្ថានមានទីលានលេងកីឡាជិះសេះវាយកូនបាល់ដែលខ្ពស់បំផុតនៅលើពិភពលោកទីលានលេងកីឡាជិះសេះវាយកូនបាល់ឬដែលគេហៅថា Polo Ground របស់ប្រទេសប៉ាគីស្ថានមួយនេះមានឈ្មោះថា Sandu Pass មានកម្ពស់លើនីវ៉ូទឹកសមុទ្រដល់ទៅ 3700 ម៉ែត្រធ្វើឲ្យទីកន្លែងនេះคล้ายទៅជាកន្លែងលេងកីឡាជិះសេះវាយកូនបាល់ដែលមានកម្ពស់ខ្ពស់ជាងគេបំផុតនៅក្នុងពិភពលោកចង់មើលទិដ្ឋភាពដ៏អស្ចារ្យនេះគេត្រូវតែធ្វើដំណើរទៅកាន់បេះដូងរបស់ជួរភ្នំហិមាល័យដែលជាដំបូលនៃពិភពលោករាល់ឆ្នាំចាប់តាំងពីឆ្នាំ1536មកគេតែងតែប្រារព្ធពិធីលេងកីឡា Sandu Polo Festival ដែលគេធ្វើឡើងនៅថ្ងៃទី7រហូតដល់ថ្ងៃទី9 ខែ 7ដូច្នេះព្រឹត្តិការណ៍កីឡា Sandu Polo ក៏ចាប់ឈ្មោះថាជាព្រឹត្តិការណ៍កីឡាដែលត្រូវបានគេធ្វើឡើងនៅទីកន្លែងដែលខ្ពស់ជាងគេបំផុតនៅលើពិភពលោកផងដែរទី7ប៉ាគីស្ថានគឺជាប្រទេសមួយក្នុងចំណោមប្រទេសតិចតួចបំផុតលើពិភពលោកដែលប្រជាជនមិនចូលចិត្តបាល់ទាត់វាក៏ជារឿងចម្លែកមួយដែរដែលប្រទេសប៉ាគីស្ថានបានផលិតបាល់ទាត់រហូតដល់ទៅ 70% នៃបាល់ទាត់ទាំងអស់នៅក្នុងពិភពលោកក៏ប៉ុន្តែប្រជាជនរបស់ប្រទេសនេះបែរជាមិនចូលចិត្តបាល់ទាត់ទៅវិញបើមិនចូលចិត្តបាល់ទាត់តើប៉ាគីស្ថានមានប្រជាប្រិយផ្នែកកីឡាអ្វីដែរមានពីរទី1គឺកីឡា Cricket និងទី2គឺកីឡា Hockey ដែលជាកីឡាលេងវាយកូនបាល់ប្រទេសប៉ាគីស្ថានបានចាត់ទុកកីឡាវាយកូនបាល់លើទឹកកកឬក៏កីឡា Hockey គឺជាកីឡាជារបស់ខ្លួនបើគេធ្វើចំណាត់ថ្នាក់ទៅកីឡា Hockey ជាប់លេខ1នៅក្នុងចំណោមកីឡាទាំងអស់ដែលប្រជាជនប៉ាគីស្ថានចូលចិត្តលេងបំផុតទី8ប្រទេសប៉ាគីស្ថានមានគ្រួសារដ៏ចម្លែកមួយដែលសមាជិកគ្រួសារទាំងអស់មានថ្ងៃនិងខែកំណើតដូចគ្នានៅពេលរៀបការប្តីនិងប្រពន្ធមានថ្ងៃខែកំណើតដូចគ្នាអាចនិយាយថាគឺជារឿងចៃដន្យនៅពេលដែលកើតកូនដំបូងកូននោះក៏កើតចំថ្ងៃនិងខែតែមួយជាមួយនឹងឪពុកម្ដាយក៏អាចនិយាយថាជារឿងចៃដន្យដែរក៏ប៉ុន្តែនៅពេលដែលគ្រួសាររបស់ប៉ាគីស្ថានមួយមានកូនចំនួន7នាក់ហើយកូន7នាក់នោះកើតមកចំថ្ងៃនិងខែតែមួយហើយថ្ងៃខែនោះគឺជាថ្ងៃខែកំណើតរបស់ឪពុកម្ដាយទៅទៀតតើនេះមិនមែនជារឿងចម្លែកទេឬដូច្នេះហើយបានជាគ្រួសារមួយនេះចាប់ឈ្មោះថាជាគ្រួសារជនជាតិប៉ាគីស្ថានដែលមានសមាជិកកើតនៅក្នុងថ្ងៃនិងខែតែមួយពួកគេកើតនៅថ្ងៃទី1ខែ8នៅក្នុងគ្រួសារនេះមានសមាជិកចំនួន9នាក់ឪពុកម្ដាយហើយនិងកូនចំនួន7នាក់គឺសុទ្ធតែកើតនៅក្នុងថ្ងៃទី1ខែ8គ្រួសារនេះឪពុកមានឈ្មោះថាអាមីអាលីម្ដាយមានឈ្មោះថាខូដេចា
កូនទាំង7នាក់របស់ពួកគេមានអាយុចន្លោះពី19ឆ្នាំទៅដល់ជាង30ឆ្នាំ តើអ្នកនៅក្នុងសម័យ Dinosaur ឬ Gen Z សម័យ Dinosaur គេកាន់កាតសមាជិកនឹងកំប៉ុងក្រដាសតែ Gen Z គេកាន់ K-Store App មាន K-Store App ដូចមានកាតសមាជិកនឹងកំប៉ុងរាប់ពាន់ហានៅក្នុងដៃរបស់អ្នក Shop Smart Shop with K-Store